អោបអោសាតុអតីតអ្នកបុស្ខ្មែរមានសមាគមជាផ្លូវការហើយលោកគ្រូសានសុជាជាទីប្រឹក្សាចន់ខ្ពួរអតីតអ្នកបុស្ខ្មែរត្រូវបានក្រសួងមហាផ្ទៃទទួលស្គាល់ដោយចោលក្នុងបញ្ជីសហគមន៍នៅក្រសួងមហាផ្ទៃហើយនេះបើតាមការប្រកាសរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចៅហាត់តេលេខាចំនូដោយអាចឥដំប៊ុនហុងរដ្ឋលេខាធិការតូតទូលបន្តុកកាងារអង្ការនិងសមាគមនៅថ្ងៃទី18ខែកក្កដាឆ្នាំ2023បើតាមការប្រកាសលេខ 3702ប្រករសហគមន៍អតីតអ្នកបោះខ្មែរពលមើខ្មែរម៉ង Association SMA មានទីស្នាក់ការកណ្ដាលនៅបុរីពេញហូតស្ទឹងមានជ័យផ្ទះលេខ40ផ្លូវលេខ8ក្រុមទី9ភូមិតំណាក់ធំ1សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញប្រស சூ ងបានតម្រូវឲ្យសមាគមធ្វើសកម្មភាពនិងបំពេញកតាបកិច្ចស្របតាមច្បាប់សហគមន៍និងអង្គការមិនមែនរដ្ឋាភិបាលលិក្ខាត់បតរឋានកត្យុធ និងលក្ខន្តិកៈរបស់ខ្លួនដោយមិនមានការរឹះអើងប្រឆាំងពូជសាសពណ៌សម្បល់ភេទឬសាសនាណាមួយជាដើមភ្លៀមភ្លៀមក្រៅធ្លាក់ការប្រកាសនេះសមាគមអតីតអ្នកបូខ្មែរតាមរយៈទំព័រ Facebook បានបង្ហាញការអបអរសាទរចំពោះអតីតអ្នកបូខ្មែរនិងថែមទាំងបានចាត់ទុកការប្រកាសរបស់ក្រសួងមហាផ្ទៃថាជាការចាប់ផ្ដើមមួយប្រកបដោយក្តីសង្ឃឹមរបស់សមាគមអតីតអ្នកបូខ្មែរទៀតផងនេះជាការចាប់ផ្ដើមរបស់ពុយើងយើងសង្ឃឹមថាសមាគមអតីត ប៊ូខ្មែរនិងក្លាយជាស្ពានមួយដ៏សំខាន់សម្រាប់បងប្អូនទាំងអាបដអ្នកប៊ូនិងអ្នកមិនធ្លាប់ប៊ូក្នុងការស្វែងយល់ពីគ្នាក៏ដូចជាជួយគ្នាក្នុងឋានៈជាមនុស្សរូមសង្គមនេះជាខ្លឹមសារបងអស់លើเพจ Facebook សមាគមអតីតអ្នកប៊ូបើតាមប្រពៃណីដ៏ដែរសមាគមអតីតអ្នកប៊ូខ្មែរមានចាក់ខុសវិស័យចង់ឃើញអ្នកប៊ូខ្មែរមានសាមគ្គីភាពគ្នាមានលទ្ធភាពរស់នៅថ្លៃថ្នូរនិងជាកម្ពុជាល្អក្នុងសង្គមនិងមានគោលបំណងពង្រឹកតំណែងតំណងបងការ ការចែករំលែកចំណេះដឹងបាត់ពិសោធបំនិនជីវិតនិងជួយគ្នាក្នុងនាមជាអ្នកធ្លាប់រស់ក្រោមដំបូលវត្តអារាមក្នុងដំណើរស្ពោះទៅកាន់ការបង្កើតសមាគមជាផ្លូវការនេះក្រុមអតីតអ្នកបុះធ្លាប់ពីគ្រួយោបល់គ្នានៅខេត្តបណ្ឌលគិរីកាលពីឆ្នាំ2022រដ្ឋហូតឈៀនទៅរៀបចំសនนิបានអតីតអ្នកបុះនៅខេត្តមិកនីឆ្នាំ2023ដោយសម្រាប់ជាផ្លូវការបង្កើតសមាគមអតីតអ្នកបុះខ្មែរព័មមើខ្មែរម៉ុង Association SMA បច្ចុប្បន្នកម្ពុជាមានវត្តអារាមចំនួន5133វត្តនិងព្រះសង្ឃចំនួន68979អង្គនៅទូទាំងប្រទេសកម្ពុជានេះបើតាមរបាយការណ៍ស្ថតិវត្តនិងព្រះសង្ឃទូទាំងប្រទេសឆ្នាំ2023ចৌហត្តលេខាដោយលោកឈិតសុខុនរដ្ឋមន្ត្រីក្រសួងធម្មការក្នុងចំណោមវត្តអារាមចំនួន5133វត្តមាន4868 បានជាកណៈមហានេកាយដែលមានព្រះសង្ឃចំនួន66509អង្គនៅទូទាំងប្រទេសចំណែកកណៈធម្មយុទ្ធវិញមានចំនួន267និងមានព្រះសង្ឃចំនួន2358អង្គទូទាំងប្រទេសនេះបានតាមរបាយការណ៍ឯកឧត្តមរដ្ឋមន្ត្រីធម្មការដដែលគូក៏សម្គាល់ដែរថាកាលពី1ខែមុនថ្នាក់ដឹកនាំទីប្រឹក្សាចាន់ខ្ពស់សមាគមអតីតអ្នកបូកផ្នែកគមឯកបានជួបសំឡេងសម្ណាលនិងស្វាគមន៍ លោកគ្រូសានសុជាឲ្យធ្វើជាទីប្រឹក្សាចំណខ្ពស់របស់សមាគមអតីតអ្នកបោះគំរូផ្នែកដែរបន្ទាប់ពីលោកគ្រូលីច័កសិក្ខាបណ្ឌ